យោធាថៃបានបើកការបាញ់ប្រហារមកលើប្រជាជនខ្មែរនៅក្នុងភូមិព្រៃច័ន្ទបណ្ដាលឲ្យជនស៊ីវិលចំនួន5នាក់រងរបួសនៅវេលាម៉ោងប្រមាណ13:50នាទីថ្ងៃទី12ខែវិច្ឆិកានេះលោកស្រីម៉ាលីសុជាតាអ្នកនាំពាក្យក្រសួងការពារជាតិបានថ្លែងថាការបើកការវាយប្រហារនេះធ្វើឡើងបន្ទាប់ពីយោធាថៃបានធ្វើសកម្មភាពបង្កហេតុជាច្រើនរាប់មិនអស់និងជាច្រើនថ្ងៃរួចមកហើយក្នុងចេតនាញុះញង់ដើម្បីនាំទៅដល់ការប៉ះទង្គិចគ្នាលោកស្រីបន្តថាក្រសួងការពារជាតិកម្ពុជាប្រកាសថ្កោលទោសយ៉ាងដាច់អហង្ការចំពោះទង្វើអមនុស្សធម៌ដ៏សាហាវឃោរឃៅនេះហើយនេះបង្ហាញយ៉ាងច្បាស់ការដែលភាគីថៃបានរំលោភបំពានលើសេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជានិងថៃដែលភាគីទាំងពីរបានចុះហត្ថលេខាកាលពីថ្ងៃទី26ខែតុលាដែលចុះហត្ថលេខាដោយនាយករដ្ឋមន្ត្រីប្រទេសកម្ពុជានិងថៃក្រោមសាក្សីរបស់លោកដូណាល់ត្រាំប្រធានាធិបតីសហរដ្ឋអាមេរិកនិងលោកអាន់វ៉ាអ៊ីប្រាហ៊ីមនាយករដ្ឋមន្ត្រីម៉ាឡេស៊ីនិងជាប្រធានអាស៊ានកម្ពុជាអំពាវនាវឲ្យសហគមន៍អន្តរជាតិថ្កោលទោសយ៉ាងម៉ឺងម៉ាត់ចំពោះការរំលោភបំពានសេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពនេះនិងសកម្មភាពខុសច្បាប់របស់ថៃម្ដងហើយម្ដងទៀតដោយទាមទារឲ្យថៃទទួលខុសត្រូវទាំងស្រុងចំពោះលើការរំលោភបំពានដ៏កម្រោលនេះកម្ពុជាអំពាវនាវឲ្យភាគីថៃងាកមកគោរពកិច្ចព្រមព្រៀងបទឈប់បាញ់សេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពនិងកាតព្វកិច្ចទាំងឡាយណាក្រោមច្បាប់អន្តរជាតិឲ្យបានម៉ឺងម៉ាត់ស្មោះត្រង់នឹងដោយសុចន្ទៈពិតប្រាកដនេះបើយោងតាមលោកស្រីម៉ាលីសុជាតាជាមួយគ្នានេះលោកស្រីបានថ្លែងថាកម្ពុជាបានបដិញ្ញាចិត្តយ៉ាងម៉ឺងម៉ាត់ក្នុងការគោរពនិងអនុវត្តលក្ខខណ្ឌនៃបទឈប់បាញ់សេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជានិងថៃព្រមទាំងកិច្ចព្រមព្រៀងទាំងឡាយណាដែលភាគីទាំងពីរបានសម្រេចនាពេលកន្លងមកប្រកបដោយសុឆន្ទៈនិងការទទួលខុសត្រូវខ្ពស់បំផុតកម្ពុជាប្រកាន់ខ្ជាប់នឹងការដោះស្រាយជម្លោះដោយសន្តិវិធីស្របតាមច្បាប់អន្តរជាតិក៏ដូចជាសន្ធិសញ្ញានិងអនុសញ្ញានិងកិច្ចព្រមព្រៀងដែលមានស្រាប់ហើយប្រឆាំងទៅនឹងការគំរាមកំហែងឬការប្រើប្រាស់កម្លាំងសម្ដៅស្វែងរកដំណោះស្រាយណាមួយដែលយុត្តិធម៌ត្រឹមត្រូវយូរអង្វែងនិងស្របតាមច្បាប់អន្តរជាតិចំណែកយោងតាមរបាយការណ៍ពីអាជ្ញាធរមូលដ្ឋានពលរដ្ឋខ្មែរដែលរងរបួសត្រូវបានដឹកជញ្ជូនទៅកាន់មន្ទីរពេទ្យបង្អែកបង្គោលបុរីដែលស្ថិតនៅក្នុងខេត្តបន្ទាយមានជ័យ។